រដ្ឋ Florida សហរដ្ឋអាមេរិកបានប្រកាសអាសន្នគ្រោះទឹកជំនន់ធ្ងន់ធ្ងរបើតាមសេចក្តីរាយការណ៍របស់ ABC News នៅថ្ងៃប្រហ័សទី13 ខែមិថុនាអភិបាលរដ្ឋ Florida លោក Ron DeSantis បានប្រកាសអាសន្ននិងព្រមានអំពីគ្រោះថ្នាក់នៅក្នុងតំបន់មួយចំនួនដោយសារតែការជន់លិចបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងគណៈតំបន់ដែលរងគ្រោះធ្ងន់មានដូចជា Broward, Collier, Lee, Miami បាទ Dade និង Sarasota តាមការបញ្ជាក់ពីនាយកដ្ឋានអាកាសធាតុជាតិក្នុងទីក្រុង Miami បានឲ្យដឹងថាក្រុងមួយចំនួននៅក្នុងតំបន់ Broward និង Miami Dade ដូចជា Harlan, Dali និង Hollywood កំពុងរងការវាយប្រហារធ្ងន់ធ្ងរដោយគ្រោះទឹកជំនន់គំរាមកំហែងដល់អាយុជីវិតប៉ះពាល់ដល់ផ្ទះសម្បែងអាជីវកម្មនិងផ្លូវថ្នល់ទឹកភ្លៀងកម្រិតរហូតដល់ទៅ177មីលីម៉ែត្របានធ្លាក់ចិញ្ជ្រុំនៅទូទាំងតំបន់គិតត្រឹមបារ៉ាស៊ីលថ្ងៃពុធនិងគេព្យាករណ៍ថាភ្លៀងធ្លាក់ក្នុងកម្រិតធ្ងន់ធ្ងរជាងនេះនឹងវាយប្រហារជាបន្តទៀតដោយឡែកអត្រាភ្លៀងធ្លាក់នៅ Fort Lauderdale និង Hollywood បានឈានដល់101មីលីម៉ែត្រក្នុង1ម៉ោងនៅថ្ងៃដដែលនោះខណៈ Sarasota ក៏មានអត្រាភ្លៀងធ្លាក់ជិត100មីលីម៉ែត្រក្នុង1ម៉ោងផងដែរបើទោះបីជាយ៉ាងណាក៏ដោយមិនទាន់មានសេចក្តីរាយការណ៍អំពីមនុស្សបាត់ខ្លួនឬបាត់បង់ជីវិតក្នុងគ្រោះធម្មជាតិនេះនោះទេសូមបញ្ជាក់ជូនផងដែរថាច្បាប់គ្រាអាសន្ននេះនឹងអស់បន្លាយពេល60ថ្ងៃអាស្រ័យលើស្ថានភាពជាក់ស្ដែងហើយបើទឹកជំនន់មិនធូរស្រាលទេនោះច្បាប់នេះនឹងពង្រីកបន្ថែមទៀតហើយប្រិយមិត្តទាំងអស់គ្នាបាទឃើញថាក្តៅបើចង់អាយ៉ាស់ក្បាលដល់ពេលជ្រុលភ្លៀងមកតែម្ដងបាទមកតែម្ដងតាក់ទងបាទទៅនឹងព័ត៌មានប្រិយមិត្តចូលរួមបាទបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលា